ចំណុចដែលមួយទៀតដែលខ្ញុំសង្កេតឃើញដែរគឺចេះដែលខ្ញុំគិតថានេះជារបត់ថ្មីមួយអឺអឺពេលខ្លះយើងសង្កេតឃើញថាគណនីដែលរបស់អតិថិជនមួយនោះត្រូវបានជនខិលខូចអាចទិញហើយយកទៅគ្រប់គ្រងណាពេលយើងស្វែងរកទៅការពិតអឺអឺកុងដែលគាត់ប្រើប្រាស់ហ្នឹងគឺដោយប្រើប្រាស់ដោយជនផ្សេងទេហើយតាមតម្រុយដែលយើងបានឃើញកន្លងមកថាចេះវាមានក្រុមខិលខូចមួយចំនួនតូចដែរដើរទិញកុងពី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 អ្នកប្រើប្រាស់មួយចំនួនអាចថាមួយកុង10រៀល20រៀលអញ្ចឹងទៅអ្នកខ្លះធម្មតាបើកកុងនៅធនាគារមិនវាស្រួលបើកដែរមិនអស់លុយអញ្ចឹងទៅហើយអានេះខ្ញុំសូមអំពាវនាវបងប្អូនទាំងអស់ថាបើសិនជាកុងយើងមិនប្រើប្រាស់អីឲ្យមកបិទទៅហើយកុំលក់ណាកុំលក់ព្រោះអាចនាំបញ្ហាដល់អឺដល់ដល់ដល់ម្ចាស់កុងហើយយើងសម័យឃើញចេះនៅពេលដែលអ្នកផ្សេងយកកុងយើងទៅប្រើប្រាស់នេះគឺអ្នកនឹងមានគេហៅថាមានបំណងទុច្ចរិតរួចហើយថាកុងនឹងដើម្បីប្រើធ្វើអីផ្សេងៗទៀតចំណុចនេះគឺជាចំណុចមួយដែលអឺយើងកំពុងតែធ្វើការជាមួយនឹងភាគីពាក់ព័ន្ធដើម្បីកាត់បន្ថយមិនព្រោះដោយសារអឺតេតិននឹង cyber security នេះវាមិនមែនតែវិស័យធនាគារមួយទេវាត្រូវមានខាងទូរស័ព្ទណាអឺនិយ័តករហើយនឹងភ្នាក់ងារអនុវត្តច្បាប់មួយចំនួនទៀតព្រោះអ្នកខាងអ្នកផ្ដល់សេវាទូរស័ព្ទហ្នឹងក៏ដើរតួសំខាន់ដែរបាទខាងវិស័យធនាគារកន្លងមកច្រើនតែចេះទេតាមពិតគេយកប្រព័ន្ធធនាគារដើម្បីយកអានឹងធ្វើជាគេថាទទួលយកផលដែលបានមកពីការបន្លំតាមរយៈយកយកកងឲ្យសម្រាប់វិស័យតែម្ដងយើងបដិញ្ញាចិត្តដើម្បីធ្វើម៉េចអឺលុបបំបាត់ឬកាត់បន្ថយជាឲ្យបានកាន់តែច្រើនចំពោះករណីនេះ។